na nga, mga mo dyan. Okay, ឥឡូវនេះបានបែកកានារីមួយរូបហើយដើម្បីធ្វើជាដៃគូក្នុងការប្រកួតប្រជែងជាមួយបាទអរគុណច្រើនអញ្ចឹងសូមសាកការីរបស់យើងសូមមីក្រូមួយបាទមីឈ្មោះបាទឈ្មោះពិសីពិសីពិសីតែនៅម្ដុំហ្នឹងនៅម្ដុំសាហេលីសាហេលីចា៎បាទមានឱកាសអាចយកជឈ្នះលោកមង្គលទីណាអត់មកទេសង្ឃឹមតិចតួចបាន100សង្ឃឹមតិចតួច50% 50% ចាអរគុណឥឡូវសាការីរបស់យើងបានយកធុងស្រាបៀរកម្ពុជាក៏ដូចជាធុងបរិយពេញហួតគឺបានមកដល់ហើយបាទឥឡូវនេះមកសូមអញ្ជើញបាទតារាគេជួយរួមទាំងបេក្ខជនបាទបេក្ខនារីមិញឈ្មោះគេខ្ញុំភ្លេចទៀតហើយពិសីពិសីមកគេព្រោះសង្ហើយភ្លេចបាទចេះតែភ្លេចបាទបេក្ខជនយើងច្រើនពេកចូលរួមចេះតែភាំងចាអរគុណច្រើនអញ្ចឹងខ្ញុំមកក៏សូមជម្រាបជូនពីលក្ខខណ្ឌនៅក្នុងវគ្គនេះយើងមានធុងចំនួន2បាទម្នាក់គឺមកធីមគឺមានធុង2ចាយើងតម្រូវវិញ្ញាសាឲ្យបេក្ខជនទៅជាតារាគេយួរចាប់របស់ចេញពីក្នុងធុងធំដើម្បីយកមកដាក់នៅក្នុងធុងតូចខាងក្រៅតែយើងក៏មិនតាន់ដឹងថានៅក្នុងធុងធំនេះគឺយើងមានអ្វីនៅដែរអញ្ចឹងបើសិនជាយើងចាប់ពីធុងធំមកដាក់ធុងតូចបានមួយគឺបានមកពិន្ទុដែរបាទអញ្ចឹងអ្នកឈ្នះទទួលបានទឹកប្រាក់200,000 rial អញ្ចឹងបានន័យថាមួយគឺមួយពិន្ទុមួយពិន្ទុបាទឥឡូវលោកមង្គលទីណាយកច្បាស់ពីលក្ខខណ្ឌនៅរយៈពេល1នាទីច្បាស់ហើយចាបាទពិសីច្បាស់លក្ខខណ្ឌនៅចាយល់ហើយយល់ហើយអរគុណអញ្ចឹងសូមសាការីរបស់យើងដកបាទមីក្រូបាទដកមីក្រូឧបត្ថម្ភនៅក្នុងកម្មវិធីឥឡូវនេះគឺណារបស់នៅក្នុងធុងធំរបស់យើងលោកអ្នកបានឃើញហើយបាទអញ្ចឹងតម្រូវឲ្យតារាគេយួររួមជាមួយនឹងពិសីដែលជាបៃខានារីដែលធ្វើការប្រកួតប្រជែងជាមួយតម្រូវឲ្យចាប់ចេញពីក្នុងធុងធំដាក់មកក្នុងធុងតូចបាទមួយស្មើនឹងមួយពិន្ទុបាទនៅក្នុងធុងរបស់យើងគឺមានដូចជាត្រីអន្ទង់មានក្ដាមបាទហើយរួមជាមួយនឹងកង្កែបបាទមានតែ4មុខហ្នឹងទេឥឡូវត្រៀមស្រឡាញ់កង្កែបចាប់កង្កែបស្រឡាញ់ក្ដាមចាប់ក្ដាមស្រឡាញ់អន្ទង់ចាប់អន្ទង់បាទសូមសាករីបាទបើកធុងបើកធុងចេញឡើងបាទបាទត្រៀមត្រៀមបាទលោកច្បាលោកមានរបស់ផ្ញើត្រូវការផ្ញើរបស់ខ្ញុំបាទខ្ញុំទុកឲ្យបាទចាដៃឯងយើងដៃទៀតដៃឯងយើងមូលឡើងអស់ហ្នឹងវេទើណាបាទគូសំត្រៀមរយៈពេលតែ1នាទីទេអ្នកណាបានច្រើនជាងគេអ្នកនោះជាអ្នកឈ្នះទទួលបានទឹកប្រាក់200,000 rial បាទច្បាស់ទៀងបន្ទុសិន1 2 3បាទ1 2 3ចាប់ដើមបាទបាទឥឡូវលោកមកទៅណាបាទឥឡូវឡើងបាទខាងបៃគេរីអូយបាក់កាមីអមេខ្លាំងណាស់អាយោបាទអានេះកុំខ្វល់ហើយលោកចេញឲ្យលោកចេញទៅវាទៅចាប់វាលឿនហើយអូយបាក់ទឹកខ្ចាយបាទពិសីចាប់ដាក់ហើយអត់រត់វាភ័យព្រួយសោះបាទលោកមកទៅទីណាលឿនឡើងចាញ់បៃគេរីឡើយបោះកែនឹងឲ្យក្បាលងើបមកចេញមកអានោះឡើងចេញពីនោះបាទអូយបែកនេះមានខ្លាចសោះដល់ម៉ោងណាដល់ម៉ោងណាទៅ20បាទទៅ20បាទឥឡូវលោតចេញក្រៅធុងមួយដាក់ចូលវិញបាទឥឡូវឡើងរយៈពេល1នាទីចាប់ឡើងអស់ចេញពីធុងហើយនេះ50វិនាទីហើយ5 7 7 6 5 4 3 2 1 0កូនច្រើនឥឡូវនេះយើងបាច់រោអស់ពេលមកធុងនេះឡើងសាក់ឡើងស្បើយហ្មងឥឡូវអស់លោកសេនញ៉ាទាំងអស់គ្នាមើលហើយទៅបាទសម្រាប់ធុងលោកមង្គលទីណាគឺរបស់ដែលគាត់ចាប់បានគឺមានតែកែបបាទគឺមានតែកែប4ក្បាលទេបាទបាទកែប4ក្បាលនេះគឺបានន័យថា4ពិន្ទុបាទចាឥឡូវសូមហាយជូននៅកាមេរ៉ាបាច់មើលទេឡាក់កន្លះធុងហើយបាច់រោទេ
បាទអញ្ចឹងទោះបីជាកែបនោះលោតចេញមួយយ៉ាងណាក៏ដោយអស់លោកសេនីកញ្ញាទាំងអស់គ្នាបានឃើញហើយធុងរបស់ពិសីដែលចាប់បានគឺមានក្តាមមានត្រីមានតង់មានកែបអូខេអបអរសាទរជូនដល់ពិសីទាំងអស់គ្នាអបអរសាទរដល់ពិសីចាទទួលបានទឹកប្រាក់200,000 រៀលចាំមុននឹងជម្រាបលាពីបងប្អូនវាពីពីអ្វីដែរជាដំបូងសូមអរគុណស្ថានីយ៍ទូរទស្សន៍បាយ័នដែលបានបង្កើតកម្មវិធីឆាឆាហើយអាចឲ្យទស្សនិកជនចូលលេងហ្គេមឆ្នាំបានប្រាក់រង្វាន់ចាអរគុណច្រើនចាអរគុណសម្រាប់ការប្រគល់ជូននៅរង្វាន់ទឹកប្រាក់គឺផ្ដល់ជូនដោយអេណាបាសាការីរបស់យើងបាទអរគុណច្រើនសូមសម្ដែងស្វាគមន៍ជូនដល់ពិសេសទាំងអស់គ្នាចាអរគុណអើយលោកមង្គលទីណាសុំសួរទីមើលខ្លាចខ្លាំងហ៎ឥឡូវខ្ញុំមកសិតរបស់ខ្ញុំចូលចិត្តទាំងអស់តែរបស់ខ្ញុំញ៉ាំខ្ញុំអត់សូវចូលចិត្តចាប់ទេចូលចិត្តខ្ញុំតែគឺខ្ញុំញ៉ាំទាំងអស់តែចូលចិត្តអីជាងគេចាំមើលអង្កែបយើងឆាក្តៅជាមួយនឹងអាអុយចឹងតុងតុងយើងឆាក្តៅតែទៀតអីទៀតក្តាមស្ងោអូសិតគ្រឿងខ្ញុំញ៉ាំទាំងអស់ហើយដល់ពេលចាប់ចាញ់គេអត់ទេចាប់របស់សត្វបានមួយសត្វមិញ4ទៅតុង4គាត់អាណិតគ្នាដល់ហើយចាប់អរគុណច្រើនចាំចឹងអាចទៅកាន់ទីកន្លែងបានអរគុណមកចឹងសម្រាប់វិញ្ញាសារបស់យើងជាបន្តទៀតនេះសូមអរំលោកសេនកញ្ញាទាំងអស់គ្នាមកជួបជាមួយនឹងកញ្ញាអេនីសឹមអរគុណអេនីសឹមទៀតភ័យខ្លាចប៉ុន្តែខ្ញុំចាំបានថាអេលីសាចូលរួមក្នុងកម្មវិធីឆែកឆាកាលពីសប្តាហ៍មុនណាអេលីសាមកខ្លាចសត្វទេអេលីសាខ្ញុំឃើញចាំនេះខ្ញុំច្បាស់ពេកអនុប្រឡំមួយផ្លែឈើស្អីចាអរគុណឥឡូវត្រូវឲ្យអេលីសាជ្រើសមួយរូបបេក្ខជននិងបេក្ខនារីចាអូបេក្ខនារីដូចគ្នាអូខេសូមសម្លេងជូនដល់បេក្ខនារីរបស់យើងទាំងអស់គ្នាមួយទៀតមកបាទចាជម្រាបសួរអូនខ្លាចអត់អូនខ្លាចអត់ទេបងអត់ខ្លាចទេអឺតើអត់ខ្លាចចាប់ហើយខ្លាចចប់ហើយអេនីសាមរើសចំដៃគូឈ្មោះអីដែរបងស្រីឈ្មោះស្រីលក្ខហ្មងស្រីលក្ខចាស្រីលក្ខអត់ខ្លាចសត្វក្តាមសត្វអីអត់ទាំងអស់ហ្មងអត់ទេអូចប់ហើយចឹងដឹងអេនីសាមភ័យចឹងចាអរគុណចាឥឡូវសូមសាការីរបស់យើងចារុញនៅចាធុងទាំងពីរគឺធុងស្រាបៀរកម្ពុជានិងធុងបរិយពេញហួតសូមជឿចាសិលាណាអូខេសិលាមិញបានជម្រាបហ៊ុនហើយថាមិនខ្លាចទេឥឡូវសូមជួយសហការីរបស់យើងបើកស្លាកមែន sponsor របស់ញ៉ៅបឋមធំចេញចាសូមជម្រាបផងដែរថារយៈពេលគឺ1នាទីអ្នកណាដែលចាប់បានច្រើនជាងគេគឺជាអ្នកដែលឈ្នះអរគុណមកចឹងសូមសហការីរបស់យើងបាទបបធុងឡើងហើយនេះបានជម្រាបជូនហើយគឺណា200គឺនៅលើសិលាបាទតែគាត់អត់មានភាពខ្លាចអីជាមួយនឹងសត្វអស់ទាំងនេះទេហើយ like សម្រាប់ Enizam ហាក់បីដូចជាមានអារម្មណ៍ភ័យអរបន្តិចបន្តួចអរគុណចឹងហើយសូមអញ្ជើញអាជ្ញារដ្ឋបើកាន់មីក្រូបាទជួយចាត្រៀមណែរយៈពេល1នាទីតែករណីរបស់យើងជួយយកមីក្រូមួយបាទជួយកាន់មីក្រូមួយឲ្យ Enizam អូខេត្រៀម Are you ready? Boy!B bye go ba oh ba ayo ai ni sam chbam yo ba ba ale phon ai pi nai keu luen ao ai ni sam chbam yo ktik ktik oi lo oi yo ba luen ba yo ai ni sam mo mi klai ai sam ho ao klai ban tai kwam klai mo kwam yo ba chap chot chinh eh baលោកកែបចេញមួយមិញខុងសិលាបាទលឺភ័យចាប់តាមដែរអូច្បាស់ដល់ចាញ់រៀននេះវល់ហើយក្នុងទឹកនេះគឺវល់បងឥឡូវពេលវេលារបស់យើងឥឡូវបានជាដល់40វិនាទីហើយជួទេចាំឲ្យខ្លាំងទៅចាំទៅឡាវ៉ាបូពេលវេលាចុះក្រោយ10 9 8 7 6Pasó de la cama ya
គុណអូប៉ាឥឡូវសួរចំណាប់អារម្មណ៍លាក់លាក់មកមុខលាក់មិនលាក់មកមុខមកលាក់អើអេនីសាមកមុខអូនឥឡូវមិនដែរឃើញណែទាំងពីរនេះឃើញថាក្បាស់យកវ៉ាមយកមានអារម្មណ៍មិនដែរមិញភ័យតិចតិចដែរភ័យតិចតិចមិញមកថាអភ័យទេមិញភ័យតិចតិចបើតែឃើញយ៉ាងនោះច្បាមយកច្បាមយកខ្លាចចាញ់អត់មិញមិញមើលក៏ហូរខ្លាចចាំខ្លួនឯងអូហូរខ្លាចចាំខ្លួនឯងចាចៃលីសាវិញចាប់ដៃពីរយកមកអត់ខ្លាចសោះទេខ្លាចតែបិទភ្នែកផងអីផងអាកើចាប់ចាប់ចាំលន់តែអូតំសាវតែទាំងពីរចាំបានតែក្តាមច្រើនឥឡូវខ្ញុំមិនដឹងថារាប់យ៉ាងម៉េចទេនេះបោះសុំតលាក់អានោះមិនអីមើលបោះអីនេះសាំមើលថ្លឹងគីឡូហ្មងលោករិទ្ធអូថ្លឹងគីឡូចាញ់អាលាក់ដាច់ហ្មងបាទឥឡូវអស់លោកសិស្សនេះកញ្ញាទាំងអស់គ្នាបាទអាចទស្សនាបានហើយបាទសត្វសត្វរស់រស់វើពេញដល់វាឆែរបស់យើងបាទបាទឥឡូវយើងឃើញជាក់ស្ដែងទាំងអស់គ្នាបាទអឺនិរតជួយលើកធុងបាទឥឡូវសូមមកកាមេរ៉ាមកកាមេរ៉ាមើលបាទនេះធុងមកតែលាក់ធុងមកតែលាក់នេះបាទចាឥឡូវបើយើងមើលទៅយើងដឹងហើយថាសិលាឈើគេមើលទៅលោកអត់ដឹងសោះតែជាក់ស្ដែងឃើញថាសិលាឈើគេចាប់បានច្រើនជាងចាបាទអញ្ចឹងសូមមកអបអសាទរជូនដល់សិលាទាំងអស់គ្នាហើយលីសាផងប្រឹងដែរប៉ុន្តែទៅមិនទៅរួចហើយយើងនឹងធ្វើការរាប់សត្វទាំងអស់នេះដើម្បីបោកបន្ទប់បន្ថែមជូនដល់លីសាចាអរគុណច្រើនបាទសម្រាប់អេនីសាមអរគុណច្រើនសម្រាប់ខាងរបស់យើងបាទប្រគល់នៅថាវិការ20,000រៀលអរគុណអញ្ចឹងមានពាក្យពេចន៍យ៉ាងណាដែរថ្ងៃនេះបាទចូលរួមកម្មវិធីហើយបង្ហាញនូវសមត្ថភាពពិតមានអារម្មណ៍ស្អីអូសុវ័យរីករាយហើយមានអារម្មណ៍ថាភ័យខ្លះខ្លះដែរតែចង់លេងមួយវងនីសាសុំឡើងលេងមួយវងនីសាហ្មងមិញខ្ញុំឃើញនីសាគាត់ច្បាមយកច្បាមយកនេះអូខាងនេះទៅមួយទេទៅមួយទេចឹងក្រោយហ្មងចាអរគុណចាអរគុណដល់សិលាដែលបានចូលរួមក្នុងកម្មវិធីជប់នីនៅក្នុងឱកាសក្រោយទៀតចាអរគុណអរគុណបាទចេះសុំចាញ់ទៅកាន់ទីកន្លែងបានចាជាបន្តទៀតគឺដំណើរទៅលើតារាកិត្តិយសទី3ចាដណែតចាសុំជេងបាទមិនហើយដណែតបាទឃើញគំរូរបស់នេះសាមញ្ញសាចាគឺខ្លាចអត់តិចតិចដែរបងតិចតិចទេណាអូតិចតិចជាងទៅអីតែខ្ញុំតិចតិចប៉ុន្តែមិញបងនេះសាមក៏ខ្លាចដែរប៉ុន្តែខ្លាចជាងមិនហាប់មកខ្លាចបងអេនីសាមមើលតែពុងហើយនឹងប្រៀបធៀបជាមួយបងដឹងហើយបងអឺទីណាតំបង8អេនីសាមឡើង54ក៏គេនិយាយសម្រាប់វិជ្ជាសាស្ត្របងជិះបន្តចាជឿបែកជឿរើសនៅបេក្ខជនបេក្ខនីមួយរូបបាទអូខេសុំជឿបាទចាមីសួរមីសួរបាទអូខេមានឈ្មោះណាលាក់លាក់លាក់ដូចមានសាច់ដល់ហើយចូលរួមទស្សនានៅក្នុងកម្មវិធីឆែកឆាននេះលើកទី1ហ្នឹងមែនទេទី1ចាមិញឃើញការដែលចាប់សត្វហ្នឹងខ្លាចអត់ខ្លាចខ្លាចហ៎ចាអរគុណច្រើនហើយសង្ឃឹម 100% នៅក្នុងការទទួលបានជ័យជំនះពីណៃ50ចា50%ចាអរគុណច្រើនឥឡូវសូមសាករិយរបស់យើងចាបាយជូននៅថងរបស់ស្រាបៀកម្ពុជានិងថងបរិយពេញហួតមកទៀតហើយមកទៀតហើយបាទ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 ចាអរគុណហើយអឺសាបាយរីរបស់យើងពិបាកបន្តិចហើយបាទសាឥឡូវយើងថយក្រោយមកថយក្រោយបាទបាទដោយដោយសារតែបបាក់ច្អើតអូចឹងយើងខិតក្រោយបាទខិតក្រោយឲ្យយើងមករាញ់ធំទៅក្រោយសូមជួយសាការីរបស់យើងបាទលោករិទ្ធប៉ែកេណារីបើចាប់ដាក់ក្នុងធុងចូលល្មមបាទអូមកថាឲ្យគ្នាខ្មោចខ្លួនណៃនេះខ្ពស់ប៉ុណ្ណាចឹងហ៎មែនទេខ្ញុំចង់និយាយឈរលើកៅអីដែរសោះហ្នឹងអូវិញមិនដែរនេះចាំមើលអរគុណច្រើនចាឥឡូវសូមសាការីរបស់យើងដកនៅស្លាករបស់ស្រាបៀកម្ពុជានិងស្លាកបរិយពេញហួតចេញOh, I want you to take over control.
ាទអូខេឥឡូវសេរីរីរយរៀបរយហើយហើយចាខ្ញុំមកធ្វើការព្រៀងម៉ោងព្រៀងពេល1នាទី1 2 3 3ចាប់ដើមអូខេអានេះមកឲ្យកាយមកគួររបស់បៃកានីបាទឥឡូវចាប់ដើមឆ្វាមយកឆ្វាមយកដែរហើយបាទអត់ឲ្យចាញ់មកញ៉ៃអេនីសាមទេបាទយកទៅហើយបាទ12នាទីបាទឃើញអ្នកម្នាក់ទី2ពិតជាមានភាពរហ័សរហួនមែនទេបុយបាច់ដែរយើងទៅហើយច្បាស់យកច្បាស់យកឡាមកអូអូចាមែនទេចូលមកឡងមកឡងទៅតារាសាករៃរបស់យើងយើងឃ្លាតឆ្ងាយពីធំដល់ហ្នឹងយកកំបានយកកសាយដួយកកសាយដួបានបាទអូហំបងឡើងអានេះទៅពេលវេលារបស់យើងគឺវ៉ាន់35វិនាទីហើយបាទប្រឹងឡើងចាប់ឲ្យបានបាទនេះសោះរួមរួមបបាក់ចាប់ហើយងងងចាំស្រួលក្បាមយកមាត់ខំយកមាត់ខំអូទៅហើយ10 9 8 7 6 5 4 3 2 1 0ចាអូโอ้โหว้าวโอเคឥឡូវបងប្អូនអរគុណឥឡូវយើងមើលឥឡូវបងប្អូនឥឡូវទេសនាជនដែលទទួលតាមដានទេសនានៅតាមកញ្ចក់ទូទួបាទអាចស្មានដឹងទេថាធុំណាមានច្រើនជាងធុំនេះធុំជួយឬស្ដាំស្ដាំដោយសារឲ្យបានដឹងថាស្ដាំច្រើនជាងពេលកដាធុំឯនេះចាយួរដូចធុំជាងធុំជាងផងមិនជាងអរគុណចាអញ្ចឹងសូមអបអរសាទរជូនដល់បេក្ខនារីផងដែរចាសូមជួយឡើងមកខាងមុខស្រីណាម៉ាប់ម៉ាប់ហើយបិណ្ឌចាប់លេស្រីលេស្រីហ្នឹងក៏ប្រាប់គេថាគេខ្លាំងហ៎បាទប្រកែមែនតើចាអរគុណច្រើនរបស់សាតរដល់បៃកានរីទទួលបានទឹកប្រាក់ចំនួន20ម៉ឺនរៀលអូខេអញ្ចឹងសូមស្រីស្រីចាករីបងយើងធ្វើការប្រគល់រង្វាន់ទឹកប្រាក់បាន20ម៉ឺនរៀលបាទចាអរគុណមានចំណាប់អារម្មណ៍យ៉ាងណាដែរមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរសុបាយតែខ្លាចទាំងសុបាយគេបានលុយទៀតចាអរគុណអូយចូលចិត្តនិយាយធំធំហ៎អរគុណច្រើនពីកម្មវិធីអរគុណចាជួបគ្នាក្នុងឱកាសក្រោយទៀតអរគុណច្រើនហើយសម្រាប់ណែវិញបាទមិនណែមានអារម្មណ៍មិនដែរមិនគេចាប់មិញអឺមានឯងបងក៏តែចង់ខំប្រឹងចាប់តែល្អើបែរចាប់ព្រោះធ្លាក់ចេញចាប់ព្រោះធ្លាក់ចេញចាឈ្នះដែរខាងនោះគេមានតិចនិចអីណោះធម្មតាតែងប់ងប់យើងច្បាមស្រួលណាចាគេរស់នេះតែទោះបីជាអត់ងប់ក៏ល្អដែរព្រោះអីវាមានចិត្តអើមានចិត្តអើຕົងនឹងត្រៃចាទូរស័ព្ទស្វែងរកគឺជាបន្ទូមួយដ៏ខ្ពស់ច្រើនហើយអត់ដែរមាននៅក្នុងកម្មវិធីឆេឆាទេអត់ដែរសោះតែម្ដងគឺជាលើកទី1ហើយតែ2បាទធ្វើបានល្អមែនតើសប្ដាហ៍នេះអរគុណបាទសម្រាប់កម្មវិធីរបស់យើងនៅក្នុងពេលវេលានេះសូមសម្រាប់ session ជួបគ្នានៅវគ្គក្រោយជាបន្តទៀត